អាចារ្យទេទៅហ្នឹងគាត់អេតាអាចារ្យហ្នឹងគាត់ទេឆ្ងាញ់នេះតានេះខ្ញុំនេះនិយាយឲ្យតឡាន់មកស្ដាប់មិនបានហ្មងអឡូគុណនៅណាដល់ហើយដល់ណាថានៅចិត្តថាវៃតាហ្នឹងតងាប់ណានិយាយឲ្យតឡាន់ស្ដាប់មិនបានហ្នឹងនិយាយសើចទៀតអឺព្រោះស្ដាប់មិនបានខំស្រែកទៅញោវត្តឃ្លាំងមឿននៅខាងណាពុកអសីអូកណ្ដាលនៅចំមុខវត្តទៅស្ដាប់មិនសូវបានឯនេះតែក្តៅក្រហាយនោះក្តៅនៅគេនៅចិត្តវៃតាហ្នឹងទៅងាប់ស្ដាប់ហើយអត់មានព្រឺស្បែកព្រឺរោមអីខ្លាចឯងអត់ទេណាទៅចូលចូលតានេះយូរមហូបអីមហូបស្អីគេយូរហ្នឹងងោមរះទេអីស្ងោមរះទៅខ្លួនឯងទៅខ្ពើមឆាមហ្នឹងមែនណាឆានំទៅខ្លួនឯងយាយយាយនេះឌឺមកណាយាយយាយនេះស្ងោមរះប្រកេនមហាថាទៅហើយស្ងោនំប្រកេនមហាថាទៅហើយមនពងលំញ៉ាំថាទៅអាត្មាមិនឃ្លានទេតែហេវដែរហ្នឹងណែត្រៀមចឹងហើយទៅតែជាប់វិចព្រឹបថ្ងៃនេះមិនដឹងទៅដុំណាទេមើលបើតែមកតាមព្រៃតមៈមិនចោលទេលីហាគល់ស្ពានញោមមកកំប៉ុង3000អាធំអឺហ្នឹងហើយមានទឹកជ្រលក់ទឹកអីទៀតណាអានេះទឹកម្រេចហិលហិលដឹងមានស្អីបើទៅបើទៅតែឯងលោកចូលលោកឡើងចូលរៀនដៃឡូវហើយចុះវិចអីច្រើននោះមែនហើយស្អីអីទឹកស្អីហ្នឹងម៉ែមែនគ្មានកំប៉ុងគ្មានអីដែរទេអីអីមានស្ប្រេមានអីទេអឺអេលើក្រោយមិនមកទៀតញ៉ឹមណាបើចេះវិចចេះអីចឹងលើក្រោយមិនមកទៀតអើប៉នេះបានមនដុតមួយអាទេទៅចេញមនដុតថ្ងៃនេះចុះនិយាយនេះសើចបងអាត្មាមិនចង់ទេបើគ្រាន់តែហើយម្ចាស់បឹងនេះបានបឹងខ្លាំងមហាថែនេះគាត់បានបឹងកប់មុខហ្មងបឹងអាបើគេលោកឆ្ងាញ់ឆ្ងាញ់ហ្នឹងបឹងបានខ្លាំងមកហើយមិននិយាយលេងទេញោមហើយសម្លខ្លះលេងស្លធំប្រហុកហ៊ូមទៅបានបឹងទេញោមព្រោះម្ចាស់បឹងដែលគេយល់គេចេះធ្វើអញ្ចឹងញោមចេះយល់អាហ្នឹងហើយដល់ឯងអត់ទេអាណាឆ្ងាញ់ឆ្ងាញ់លេងតែឯងអស់លេងមិនចំណែននេះទេយើងនិយាយការពិតអាខ្លះគ្រាន់តែសង់រោងហូបពោះគ្រឿងក្នុងជ្រូកគោហ្នឹងវាខ្លែមអស់តាំងថ្ងៃនោះហ្នឹងហើយដល់ពេលរបបប្រគេនលោកមានសាច់ណាម្ដងអត់តែខ្លាញ់ស្ពីងស្ពីងក្នុងឆ្នាំងណាលេបចូលញោមខែនេះក៏រួចឆ្ងាញ់ដូចគ្នាណាអញ្ចឹងបានថាញោមញោមជប់ពិបាកចិត្តណាសบายចិត្តទាំងអស់គ្នាទៅហើយលោកនេះក៏ពិបាកចិត្តដែរញោមបាក់ចិត្តជាងគេហ្នឹងគឺចង់បានប្រពន្ធអញ្ចឹងមកសើចសើចឌឺមកមិននិយាយហ្នឹងបាក់ចិត្តណាស់រាល់ថ្ងៃនេះទៅភ្នំបរិយអាត្មាមនុស្សអត់ខ្វះទេញោមទៅអត់ដាច់ទេតែគេទៅពេលល្ងាចគេទៅស៊ីគ្នាគេហ្នឹងគេទៅខ្ចងចំហុយដំបងភ្នំមនដុតដំបងភ្នំប៉ុន្តែលោកភ្នំបរិយអាយុវែងញោមងាយស្លាប់ទេញោមព្រោះគេស្លៀកត្រឹមត្រឹមក៏ផ្លូវជិះកាត់វត្តឯងគ្រាន់តែមើលគេតែប៉ុណ្្នេះឯណាគេថាជុំមកលោកនេះភ្នែកភ្នែកភ្នែកអញ្ញាអញ្ញាលោកនេះអឺឃើញគេស្លៀកខ្លីបាននិយាយដូចឈួតជិះកាត់ផ្ទះលោកហើយលោកមើលតែនិយាយផ្លើផ្លើអញ្ចឹងញោមបើឯងចង់ឲ្យលោកមើលជិះក្រៅវត្តទៅហើយបើជិះកាត់ដីវត្តអីលោកនៅវត្តអីលោកមើលប៉ុន្តែស្អាតស្អាតណាស់ញោមអើយពួកនោះប៉ុន្តែសាក់បោះគេអស់ញោមឯងនេះវល់តែចប់បួសអំបិលអស់លេចឹងបានចេះតែព្រួយបារម្ភសឹកទៅមិនដឹងយកប្រពន្ធតែម៉េចញោមបើល្អល្អគេស៊ីដាច់អស់លេងហើយសង្ស័យនៅពីខ្មោចចូលទេប៉ុណ្ណេះមិនស្រួលខ្លះមិនព្រៃដើមពោចូលទេប៉ុណ្ណេះបាក់ដែរឥឡូវហ្នឹងបានគេថាចឹងបានពាក្យខ្មែរគេយ៉ាងណានិយាយអញឆ្ងល់ដែរបន្តិចបន្តិចសឹកមកប្រពន្ធជេរបចោរាល់ថ្ងៃចឹងវិញអើមកពីអីគ្នានៅបួសមើលទៅកពីធัวមានពេលមើលស្រីមើលប្រពន្ធឯណាដល់តែសឹកមកគេសំគុំសំគុំគេថាការទៅល្អការទៅល្អការឲ្យកូនពីរមាននោះនោមដាក់ភ្នែករាល់ថ្ងៃនឹងសើចស្អីយាយហ្នឹងចឹងអ្នកពុកអស័យអ្នកម្ដុំនេះមានកូនចៅស្អាតស្អាតអីទុកឲ្យលំញថាមួយពីរផងទៅកូនហើយចង់ភ្ជាប់សាច់ជាប់ឈាមអីចឹងហើយប្រហែលប្រហែលហ្នឹងឲ្យទេមើលទៅអឺហើយចុះប្រហែលមហាថៃឲ្យទេមើលទៅហ៎អត់ឲ្យទេអូម៉ែចៃឡុងញ៉ាំថាដាច់យីអឺអត់បាទ ពីព្រោះម្ចាស់ផ្ដើមទៀនមានលោកចែមនីនិងអ្នកស្រីសោតសមេតព្រមទាំងកូនចៅអ្នកស្រីចែមសាវីនិងលោកហៃហុងព្រមទាំងកូនចៅនឹងបានបោះសបុតប្រាប់ញាតិញោមនឹងចង់កន្លះខែមួយខែមុនហើយមែនទេអើបើអញ្ចឹងឯងយើងដឹងប៉ុនយើងទាំងអស់គ្នាហើយឥឡូវនៅឡើយតែយើងមកដល់រោងប៉ុនហើយទៅស៊ីមករកប៉ុនអក្រេបជញ្ជក់យកមកឲ្យជារសនៃពធដើម្បីស្ពាយប៉ុនត្រឡប់ទៅផ្ទះវិញពីព្រោះយើងពិចារណាទៅអ្នកធ្វើស្រែធ្វើចំការតែកាលណាគេទៅដល់ចការគេប្រមូលផលឡានុផលផ្សេងផ្សេងត្រឡប់មកផ្ទះវិញអ្នករកស៊ីគេចេញពីផ្ទះដល់អាមុនគេត្រឡប់មកផ្ទះវិញគេប្រមូលលុយកាក់ប្រាក់កាសនឹងត្រឡប់មកគេហាក់របស់គេវិញអ្នកដឹកគោដឹកកបីចេញទៅជួររស់ដកស្ទូងឬក៏ចេញទៅដឹកគោទៅទៅខ្វៀលគោជាដើមណាគេចេញក្រៅផ្ទះទៅពោះគោនឹងធូរឯងប៉ុន្តែដល់ត្រឡប់មកវិញពោះគោនឹងតឹងហ่าអញ្ចឹងយ៉ាងណាមិញមិនខុសគ្នាទេព្រះយោគាវចរអ្នកទៅប្រព្រឹត្តព្រហ្មចរិយធម៌ចេញពីគេហៈលាពីម្ដាយលាពីឪពុកចូលទៅសាងភ្នោះបួសជាបព្វជិតក្នុងព្រះសាសនាដើរទៅតាមកន្លងមាគីដ៏ល្អប្រសើររបស់ព្រះដែលមានព្រះភិក្ខព្រះអង្គចេញពីគេហដ្ឋានដើម្បីស្វែងរកនៅមុខធម៌ពោលគឺការត្រាស់ដឹងដែលខំប្រឹងប្រព្រឹត្តព្រហ្មចរិយធម៌ដើម្បីស្វែងរកនៅអរិយទ្រព្យដែលជាទ្រព្យដ៏ប្រសើរសម្រាប់លោកកតរខមុខឈានឆ្ពោះទៅរកឯកន្តបរមសុខនិងសេចក្តីសុខស្ងប់ផ្លូវកាយផ្លូវវិចារនិងផ្លូវចិត្តរក្សាសង្រួមរវាងប្រយ័ត្នទាំងផ្លូវភ្នែកតិចចំហអណ្ដាតកាយចិត្តកុំឲ្យបាបអកុសលវាចម្រើនអញ្ចឹងលោកចូលវត្តដើម្បីស្វែងរកនៅមុខធម៌ស្វែងរកនៅសេចក្តីល្អឆ្ពោះទៅរកឯកន្តបរមសុខចំណែកយាយតាមករោងបុណ្យគ្រប់រោងបុណ្យទាំងអស់នឹងដើម្បីស្វែងរកបុណ្យបើអញ្ចឹងយើងត្រឡប់ទៅផ្ទះវិញត្រូវស្ពាយបុណ្យញោមកុំស្ពាយតែកត្រកស្លាហ្នឹងអាហ្នឹងតម្លាក់ខ្លះទៅស្ពាយបុណ្យត្រឡប់ទៅផ្ទះវិញអត់មានស្ពាយឆ្នាំងបបរម្ចាស់បុណ្យទៅផ្ទះវិញទេហើយ3ថ្ងៃក្រោយភ្លេចឆ្នាំងគេស៊ីដាច់ឆ្នាំងគេទៀតបើអញ្ចឹងឯងស្ពាយបុណ្យទៅផ្ទះវិញកុំស្ពាយឆ្នាំងបបរកុំស្ពាយកត្រកស្លាស្ពាយបុណ្យត្រឡប់ទៅផ្ទះពីព្រោះយើងមកថ្ងៃហ្នឹងមកប្រាថ្នាបុណ្យមែនទេយាយបើអញ្ចឹងមកប្រាថ្នាបុណ្យយាយត្រូវដឹងថាធ្វើអាម៉េចទៅដើម្បីស្ពាយបុណ្យបានទៅវិញទេគុណថាមកថ្ងៃហ្នឹងត្រូវតែយកបព្វជិយកចេតនា3មកជាមួយបានអាចស្ពាយបុណ្យហ្នឹងត្រឡប់ទៅវិញហើយបើអត់មានចេតនា3ហ្នឹងមកជាមួយទេចេតនា3ហ្នឹងអត់មានដាក់នៅកត្រកស្លាហើយក៏អត់មានដាក់នៅតាណាដែរគឺដាក់នៅក្នុងញោមតនេះមានអីតនេះនេះបេះដូងហើយក្នុងបេះដូងមានអីអីក្នុងបេះដូងអីមិនទៅមានប្រសងអីនៅក្នុងបេះដូងហ្នឹងវិញបេះដូងក្នុងបេះដូងមានអីមានចិត្តមែនទេអើហើយចុះក្នុងចិត្តមានអីអីក្នុងចិត្តតែមានកាយវិញនិយាយនោះពលស្លាទៅហ៎ក្នុងអានេះមានទ្រូងហើយក្រោមទ្រូងហ្នឹងវាមានចិត្តហើយក្នុងចិត្តហ្នឹងវាមានក្នុងទ្រូងហ្នឹងវាមានបេះដូងក្នុងបេះដូងហ្នឹងវាមានចិត្តហើយក្នុងចិត្តហ្នឹងវាមានវេទនាគឺការសោយអារម្មណ៍ជាសុខជាទុក្ខមែនទេពីព្រោះចិត្តហ្នឹងអ្នកទទួលសោយអារម្មណ៍ជាសុខជាទុក្ខទោមនស្សបរិខៈថ្នាំងថ្នាក់ជាមួយនឹងគឺចិត្តហ្នឹងហើយជាអ្នកទទួលដឹងប៉ុន្តែសួរថាអ្នកណាអ្នកនាំរឿងក្តៅកាហាយរឿងសុខរឿងទុក្ខនឹងមកឲ្យចិត្តគឺអាយតនៈខាងក្នុងខាងក្រៅផ្លូវភ្នែកតិចចំហដាតកាយចិត្តនឹងវាជាអ្នកនាំមកហើយដល់ប៉ះទុកទៅចិត្តនេះជាអ្នកចាំបន្តអ្នកទទួលដឹងបើអញ្ចឹងទេអចេតនា3ហ្នឹងគឺនៅក្នុងចិត្តហរតីរបស់ញាតិញោមប្រុសស្រីទាំងអស់មកដើម្បីបន់ត្រឡប់ទៅវិញទៅដើម្បីបន់អញ្ចឹងត្រូវស្ពាយចេតនា3ហ្នឹងមកជាមួយទី1គេហៅថាពពចេតនាពពៈហ្នឹងខាងដើមចេតនាហ្នឹងគឺហរតីបេះដូងយើងដែរមុននឹងយាយកាន់កត្រកស្លាចេញពីផ្ទះសំដៅមកវត្តឃ្លាំងមឿងហ្នឹងចិត្តហ្នឹងជ្រះថ្លាត្រេកអរណាស់មិនទាន់មកឃើញរោងបុណ្យគេមិនទាន់ជួបប្រភពមុខអាចារ្យជួបប្រភពប្រសង់ទេមិនទាន់បានគោរពបទនមស្ការសមាទានសិលស្ដាប់ប្រសង់សម្ដែងពធទេសនាទេអាមិនទាំងមេក្រូយើងឮតែណាទេមិនដឹងស្ដាប់បានបានទេស្ដាប់បានទេបានទេបាទអាត្មាស្ដាប់ខ្លួនឯងមិនបានផងកុំកុហកលោកមើលអំវិលមេក្រូនឹងបែរវាមកកើតមើលមេក្រូនឹងលិចនៅកើតអានៅលិចបែរមកកើតមើលគេស្ដាប់បានអញ្ចឹងទីមួយមុនមកដល់វត្តហ្នឹងជ្រះថ្លាបាត់គ្រាន់តែស្លៀកពាក់នៅផ្ទះហ្នឹងតែថាអញរៀបចំខ្លួនចេញមកបន់គេថ្ងៃហ្នឹងមិនតាន់ដល់រោងបន់ទេឯងជ្រះថ្លាត្រេកអររីរាមអាសាដល់អាដាលសំដៅមកដល់វត្តឃ្លាំងមឿងមកដល់ណាកំពុងតែឃើញគេគោរពបទនមស្ការមកគោរពបទនមស្ការសមាទានសិលរាប់បាតប្រគេនចង្ហាន់ស្ដាប់ប្រសងសម្ដែងពធទេសនាប្រសងផតតាអិមនីយាទេវតាសោតធម៌ជាមួយគេទៅជ្រះថ្លាជាមួយគេទៅអាហ្នឹងគេហៅថាមញ្ចរចេតនាយកអាចេតនាទី2មកជាមួយទៀតដល់តែពេលធ្វើចប់សពគ្រប់ហូបបាយហូបបបរហើយត្រឡប់ទៅដល់ផ្ទះវិញនឹកអង្គុយជ្រះថ្លាបានមកចូលរួមបុណ្យជាមួយម្ចាស់ដើមទៀនគេថ្ងៃហ្នឹងជ្រះថ្លាណាស់បបរគេក៏ឆ្ងាញ់ហើយម្ចាស់ដើមបុណ្យគេក៏រស់រាយរាក់ទាក់ប្រសងទេសនានោះ បានប៉ះប្រគុណម្ចាស់ព្រះអង្គព្រះមហាវោហាបន្តិចទៀតនឹងញោមដឹងហើយពីរស់ណាស់ហើយបើនិយាយទៅណាតាំងក្មេងតាំងចាស់អ្នកមានទុកព្រួយអីហ្នឹងលែងមានទុកព្រួយហើយទៅជាសោចសបាយរីករាយក្អាកក្អាយញោមហើយថ្ងៃមុននោះលោកប្រទេសនានៅឯណាទេយាយនោះសោចធ្លាក់ស្លាអស់លីងពីមាត់ញាប់មិនតាន់បានហូបផងកាលណាដាក់ដល់ថ្មិញលោកនិយាយទៅស្រាប់ទៅវាសោចទៅធ្លាក់មកវិញអស់លីងបុកមួយសាទៀតអើបែរអញ្ចឹងគិតទៅលោកបកាយវោហាយាយតាឲ្យតែស្ដាប់ម្ដងម្ដងហាមាត់ធ្លុងសម្លឹងមកលោកគ្រប់គ្នាហើយចុះក៏ឲ្យបរោះអីបរោះម្លេះបកាយអើយបកាយគ្មានតាក់មួយម៉ាត់ទេអាអញ្ចឹងអីចេះញោមបន្តិចទៀតបានស្ដាប់លោកអាត្មាគ្រាន់តែផ្ដើមបន្តិចទេថាមកថ្ងៃហ្នឹងមកដើម្បីប៉ុនណាគេទៅរកស៊ីគេយកលុយចូលផ្ទះហើយលោកអ្នកចេញទៅបួសស្វែងរកមុខធម៌ហើយដល់យាយមកចូលរោងប៉ុនទៅស្ពាយប៉ុនទៅវិញហើយដើម្បីឲ្យបានប៉ុនទៅវិញត្រូវស្ពាយចេតនា3ហ្នឹងមកជាមួយតាំងតែបញ្ចេញពីផ្ទះមកឯងជ្រះថ្លាមួយសាឯងមិនដល់រោងប៉ុនទេដល់មកដល់រោងប៉ុនកំពុងតែធ្វើប៉ុនជ្រះថ្លាមួយសាទៀតដល់ទី3អបរាបៈចេតនាចុងក្រោយគេទៅដល់ផ្ទះហើយហ្នឹងនៅតែនឹកឃើញជ្រះថ្លាទៀតអញ្ចឹងញោមចង់បានប៉ុនច្រើនត្រូវប្រកបព្រមដោយចេតនា3ហ្នឹងមុនធ្វើបន់ជ្រះថ្លាកំពុងធ្វើបន់ជ្រះថ្លាចប់បន់ហើយក៏នៅតែជ្រះថ្លាស្រាប់តនេះយាយញោមអត់ស្រាប់អត់បានមែនមីក្រូអាតនេះបានបើអញ្ចឹងណាយាយចង់បានបន់ច្រើនត្រូវប្រកបព្រមដោយចេតនា3ហ្នឹងមុនធ្វើបន់ជ្រះថ្លាកំពុងធ្វើបន់ជ្រះថ្លាចប់បន់ហើយក៏នៅតែជ្រះថ្លាអានឹងបន់កុសលនឹងដឹងតែបានពេញហើយសូមអនុមោទនាបានបន់ស្ពាយត្រឡប់ទៅវិញហើយបន្តិចទៀតចាំលោកសួរបានបន់នេះយកបន់មកធ្វើអីឥឡូវឲ្យចេះទួនាទីពរៈប្រគុណម្ចាស់មើលបកស្រាយឲ្យយាយតាស្ដាប់តិចមើលបើយាយតាបានបន់ច្រើនណាធ្វើប្រកបព្រមដោយចេតនា3ហ្នឹងហើយចិត្តដល់បានបន់មកហើយហ្នឹងគាត់យកបន់ហ្នឹងទៅធ្វើអីខ្លះប្រគុណម្ចាស់បច្ចៈឲ្យយាយតាស្ដាប់បន្តិចមើលពួកកូនកូនខ្លះគេសួរម៉ែហ្នឹងម៉ែឯងទៅធ្វើបន់ហ្នឹងយកបន់អីមកវិញយកបន់ហ្នឹងឲ្យបន់ឲ្យស្អីមកវិញបើខ្ញុំឃើញម៉ែឯងចូលលុយលោក5000អស់លីងយកអង្គទៅមកឡៃមកវិញឡៃទៅទេយកស្រាក់ទៅមកស្រាក់មកវិញស្រាក់ទៅទេកុំឲ្យតែមានស្អីមកវិញមិនដឹងប៉ុនហ្នឹងវានៅឯណាប៉ុនហ្នឹងវាឲ្យស្អីមកវិញប៉ុន្តែយាយតានៅឃ្លាំងមើលនិយាយវ៉ែនតាគាត់ថាដេចគុណចេះតែថាមិនមែនទៅស្រាក់ពេញមកវិញស្រាក់ទៅទេទេកាលណាទៅតែ2ផតទេមកវិញពេញទាំង5ហ៎ចាឧទាហរណ៍ទេនិយាយលេងទេចង់និយាយថាប៉ុនហ្នឹងវាឲ្យស្អីមកវិញអើឲ្យដល់បានប៉ុននេះយកប៉ុនទៅធ្វើអីឥឡូវសួរដូចឆោតអញ្ចឹងទៅចុះប៉ុន្តែមិនបាច់សួរទេនាំមកគេថាអាត្មាហ្នឹងធ្វើដល់មហាថែនៅល្ងងគ្រាន់តែប៉ុណ្្នឹងមិនចេះតាមពិតមិនចេះមែនហ្នឹងមិនសូវចេះអីទេអាត្មាហ្នឹងអញ្ចឹងប្រគុណម្ចាស់ឲ្យទួនាទីប្រគុណម្ចាស់បកស្រាយរីសង្គេជាសក្តីប៉ុន្តែមិនលើកសំណួរអីទេតាមទឹកបតីចង់និមន្តពីអីអ្នកសំដែងជាមួយខ្ញុំកណាស្រួលណាមិនដែលដាក់សំណួរអីគេទេតាមពិតទៅមហាថែអានឹងអនុថែសំដែងទេសនាក្រែ2វាមានបច្ឆាវិសច្ចនីបច្ឆាហ្នឹងមានន័យថាអ្នកសួរបច្ឆៈហ្នឹងដល់ពេលវិសច្ចនីហ្នឹងគឺអ្នកដោះស្រាយរាយសង្គាយជាសេចក្តីពយល់អត្តន័យត្រង់ចំណុចណាដែលបរិស័ទមិនយល់នោះឲ្យជាក់ច្បាស់អាហ្នឹងគេហៅថាវិសច្ចនីអញ្ចឹងប្រគុណម្ចាស់មានទួនាទីរៀបរាប់រាយចង្គាជាសក្តីតាមព្រះអធិស្ឋានលើកពីអីក៏បានតាមបតីទឹកចិត្តសមរតនានិមន្តសើចឲ្យញឹមដាក់យាយតាបន្តិចទៅកុំមុខជូរពេកឬថាបបហើយដល់ហើយកណាមមិនតាន់បានបបទេប៉ុន្តែញឹមស្រស់ឥឡូវប្រគុណម្ចាស់សុំនិមន្តតាមព្រះអធិស្ឋានទឹកបតីនិមន្តប្រមាណក៏បានដែរតាមកាលគួរសមរតនានិមន្តសុំ 8នាទីទៀតបាញ់មិញនេះគឺព្រះមហាថែជាម្ចាស់ព្រះអង្គបានបកស្រាយបញ្ហាញាតិញោមអ្នកធ្វើបុណ្យទៅទុកឯណាអីណាហ្នឹងគឺថាញាតិញោមសិតតែយល់ខ្លះខ្លះហើយព្រោះមុខយើងនេះសិតតែមុខអ្នកធ្វើបុណ្យប៉ុន្តែមានអ្នកមកធ្វើបុណ្យមានអ្នកមកមើលបុណ្យមានអ្នកមកហូបបុណ្យអ្នកហូបហ្នឹងគឺមកទៅហូបហ្មងញោមស្អីក៏មិនចូលដែរមើលតែកន្លែងណាប្រឡោះចូលភ្លុចដាក់ផ្លិតវិចព្រឹបទៅដល់ផ្ទះតួប្រាវនឹងតកែវសបោញោមដុំភូមិអាត្មាប៉ុន្តែមហាថែនៅតកែវដែរញោមលោកនៅត្រាំកក់អាត្មានៅបរិយជលសាកន្លែងលិចទឹកប៉ុន្តែទឹកហ្នឹងវាមិនមែនលិចទាំងអស់ទេញោមវាលិចដុំដុំវានៅទួលដុំដុំចឹងបានថាអត្តន័យខ្លឹមសារនេះគឺល្អហើយបើសិនជាញាតិញោមអ្នកធ្វើបុណ្យប៉ះតកូនសួរអញ្ចឹងមែនដោយព្រះមហាថែបច្ឆាមិញហ្នឹងចាំមកឯងធ្វើបុណ្យហើយបុណ្យនោះទៅទុកនៅឯណាយកបុណ្យទៅធ្វើអីយាយឆ្លើយថាម៉េចអញដឹងដែរនិយាយធ្វើតាមគេហ្នឹងខ្លះទៅវត្តធ្វើបុណ្យប៉ុន្តែទៅដូរម្ហូបអីចឹងណាទៅដូរម្ហូបគ្នាអញ្ចឹងទៅហ្នឹងក៏ទៅធ្វើបុណ្យដែរដូចមហាថែថាហើយត្រូវមែន ជួនកាលទៅប៉ុនអញ្ចឹងទៅទៅវត្តសុំសិលអាសិលក៏សុំអាមហូបក៏វិចអាយូក៏យូណាហើយចៅវាត្រេកអរឲ្យតែយាយទៅវត្តម្ដងមកកាលមកវិញដឹងថាបានឆ្ងាញ់ណាជួនកាលបាយហើយបញ្ជូកសាំងមកវិញដោយត្រីអាំងប៉ិនកជើងមាននឹងនឹងតំដឹងទៅសុំសិលមកស្អីញោមណាអានឹងវាច្រើនបែបច្រើនយ៉ាងអញ្ចឹងហើយតែបតូនបានណាដូចគុណឯងចេះថាបើសល់មិនឲ្យយោអញ្ចឹងឯងខុសទៀតញោមថាយកក៏យកទៅលោកឲ្យអញ្ចឹងណាប៉ុន្តែខ្លាចក្រែងដល់លោកឆាន់ចង់គ្រប់ទៀតអានឹងវាអញ្ចឹងតាមពិតប៉ុននេះគឺយើងចំណាយទៅអស់5000ដល់អត់ឃើញអីមែនប៉ុន្តែញោមត្រូវយល់ថាបុណ្យគឺជានាមធម៌វាគ្រាន់តែជាឈ្មោះមិនមានរូបទេប៉ុន្តែយើងអាចសម្គាល់ដោយទស្សនភាពជាក់ស្ដែងថាចិត្តល្អគឺចិត្តបុណ្យឃើញទេចិត្តល្អគឺចិត្តបុណ្យចេះឲ្យទានគេគេថាអ្នកនេះចេះធ្វើបុណ្យព្រោះតែចិត្តជាបុណ្យហ្នឹងហើយបានធ្វើទានកើតឃើញទេអើចេះអាណិតចេះអាសូរគេចេះអនុគ្រោះដល់គេគេថាគាត់នេះចិត្តបុណ្យមកមកអាម៉េចបានថាចិត្តបុណ្យក៏ចិត្តបុណ្យនោះគឺចិត្តល្អឃើញទេចិត្តមិនចំណែនឈ្នាននេះចិត្តចង់ឲ្យគេបានសុខចិត្តឲ្យចង់ឲ្យគេបានចម្រើនអាហ្នឹងចិត្តបុណ្យបដ ாய் ញោមឃើញទេគឺចិត្តល្អហ្នឹងឯងហើយបុណ្យធ្វើហើយយើងយកទៅទុកឯណាយើងយកទៅដើម្បីអីយើងយើងធ្វើបុណ្យដើម្បីអីណាបុណ្យយើងធ្វើហើយក៏យើងទុកនៅក្នុងចិត្តរបស់យើងនឹងឯងញោមមិនបាត់ទៅណាទេណាមិនបាត់ទៅណាទេចិត្តល្អគឺបុណ្យចិត្តអាក្រក់គឺបាបហើយបុណ្យដែលយើងធ្វើទោះបីជាវាមិនបានទទួលផលបច្ចុប្បន្នមែនឃើញថាឲ្យ10000អស់10000មែនអត់ឃើញអស់ឲ្យ10000បានមកវិញ50000សោះប៉ុន្តែយើងត្រូវចាំថាបុណ្យគឺជាបញ្ញនិធិកំណប់មួយដែលរងចាំយើងនាបរលោកឃើញទេអំពើល្អដែលយើងបានធ្វើហ្នឹងគឺมันបាត់បង់ទៅណាទេត្បិតតែมันទទួលបានបច្ចុប្បន្នតែបរលោកគឺរងចាំយើងជានិច្ចដូចជាអ្នកមានសទ្ធាចំនួនព្រះអីជួនកាលកសាងសេនាសនៈថ្វាយសង្ឃអីចឹងគាត់មិនតន់ស្លាប់ផងអំណាចបុណ្យរបស់គាត់វិមានមាសវិមានប្រកបដោយកែវ5 7ប្រការហ្នឹងគឺថារចនារងចាំគាត់នៅឋានសួគ៌ហើយស្រេចហើយគាត់មិនតាន់ស្លាប់ពីមនុស្សនេះផងហើយបើញាតិញោមចង់ដឹងថាធ្វើបុណ្យធ្វើបុណ្យច្រើនធ្វើបុណ្យនឹងធ្វើដើម្បីអីហើយយកបុណ្យទៅធ្វើអីត្រូវគិតថាបុណ្យគឺយកទៅដើម្បីបរលោកបានបុណ្យនឹងជ្រុំជ្រែងបានបុណ្យនឹងការពារបានបុណ្យនឹងត្រត្រង់យើងមិនទៅកើតក្នុងកំណើតអបាយភូមិជាដើមអ្នកដែលលិចលង់នៅក្នុងកំណើតមិនល្អមាននរកប្រោតសូរកាយដេរិឆានអីនេះញោមត្រូវចាំថាអ្នកនឹងអត់បុណ្យទេអ្នកនឹងពីមុនធ្លាប់ជាមនុស្សដូចយើងអញ្ចឹងប៉ុន្តែដោយសារតែមនុស្សនឹងរស់នៅប្រកបដោយក្តីប្រមាទគេបួលធ្វើបុណ្យអត់ខ្វល់មិនដឹងបុណ្យអ្ម៉េចហងណាគេបួលចែកទៀនយកបុណ្យតែមិនដឹងចែកយ៉ាងម៉េចហងឲ្យអស់ហូបមិនដែលបានអីមកវិញបបួលស្អីក៏មិនធ្វើដែរមកទៅវត្តស្ដាប់លោកទេហេគ្មានប្រយោជន៍ទេលោកឆានតបាយដេកអត់ប្រយោជន៍ដូចញាតិញោមអញ្ចឹងមកស្ដាប់អញ្ចឹងជួនកាលថាលោកនឹងអត់ប្រយោជន៍ទៀតប៉ុន្តែងាប់ហៅលោកនឹងដែរណាសើលោកអត់ប្រយោជន៍ខ្លះនឹងគេថាលោកបួសអត់ប្រយោជន៍អញ្ចឹងមានប្រយោជន៍ទេស្រាប់ខ្ជិលធ្វើការងារខ្ជិលធ្វើស្រែចម្ការខ្ជិលរស់ស៊ីបានទៅបួសខ្លះនឹងបួសហើយអីហើយរត់សឹកសឹកឲ្យរត់មកបួសវិញទៀតសិតតែខ្ជិលអើអាហ្នឹងថាត្រូវមែនព្រោះវាខ្ជិលប៉ុន្តែដោយអាត្មាពីរអង្គនេះវិញបួសតាំងពីក្មេងមកញោមអេមកសិលមិញមកសិលមួយថ្ងៃមានយាប៉ែមួយទៅសួរអាត្មាគុណគុណគុណឯងធ្លាប់សឹកមានប្រពន្ធទៅសួរអីឈួតឈួតអញ្ចឹងអាមនុស្សបួសរាំងវាអាយុ15ញោមឥឡូវ32ដល់ហើយមិនតាន់ស្គាល់ជាតិប្រមេអីមកផ្លក់ទេញោមហើយលេងមកនិយាយតាទេតាទេអញ្ចឹងញោមអើយអាត្មាហួសចិត្តទៅហ្មងញោមហើយអាត្មាឲ្យសួរសួរមិនវិញសួរហ្នឹងហើយសួរដំណើរបែបចង់ស្រឡាញ់អីក៏មិនហើយក៏មានកូនកំមុំអីក៏មិនប៉ុន្តែមើលមុខនឹងមុខដូចធុងបាសអាត្មាថាអត់សួរលេងហ្នឹងសួរលេងតំណិតតំណិតមិនសូវស្រួលសោះញោមណាគេថាអ្នកបួសខ្ជិលនឹងត្រូវមិនខុសទេគឺខ្ជិលធ្វើបាបហ្នឹងឯងឃើញទេគេថាអ្នកបួសខ្ជិលគឺខ្ជិលធ្វើបាបខ្ជិលបំផ្លាញម៉ែឪខ្ជិលធ្វើឲ្យម៉ែឪទឹកភ្នែកខ្ជិលធ្វើឲ្យម៉ែឪថោកទាបខ្ជិលធ្វើឲ្យម៉ែឪខ្មាស់គេគឺខ្ជិលមកចប់ខ្ជិលធ្វើអាក្រក់ហើយដល់យើងអាសាណាគេថាកូនគេអាសាណា ធ្វើការបានតែ30000ទេប៉ុន្តែមកវិញផឹកអស់200,000អូយអាសាណាស់កូនអញអាសាអើយអាសាអួតដល់មុខគេអូកូនខ្ញុំអត់ទេមិនចេះដើរលេងមកត្រឹមត្រូវអស់ត្រឹមកូនខ្ញុំប៉ុន្តែតាមពិតមួយខែមុនអស់ម៉ូតូមួយហើយហ្នឹងនិយាយអួតអើយអួតគេណាហើយដើរភូមិណាបាត់មនភូមិហ្នឹងបើខែចូលឆ្នាំវិញគូតមីក្រូលោកបាត់ឲ្យទាំងថ្ងៃហើយនិយាយថាកូនល្អកូនត្រឹមត្រូវហើយទៅជាលោកហ្នឹងមិនល្អមិនត្រឹមត្រូវទៅវិញប៉ុន្តែរឿងមាត់គេថាវាពិបាកណាស់ញាតិញោមមានអ្នកស្អប់មានអ្នកស្រឡាញ់មានអ្នកចូលចិត្តមានអ្នកមិនចូលចិត្តអាហ្នឹងវាអញ្ចឹងយើងទៅហាមឃាត់គេមិនបានទេប៉ុន្តែបែរមកវិញថាដូចជាកំណើតសត្វដេរិឆានអីជាដើមនេះពីមុនគ្នាមនុស្សដែរប៉ុន្តែរស់នៅប្រកបដោយក្តីប្រមាទបុណ្យទានមិនចេះធ្វើគេយើងត្រូវយល់ញាតិញោមបុណ្យនឹងសំខាន់ទល់តែមែនទែនបានកើតមនុស្សនឹងបើខ្វះបុណ្យមកមិនបានទេហើយបើបុណ្យស្ទើគិតតាមស្ទើបុណ្យពេញគិតតាមពេញបើបុណ្យល្មមកើតមកល្មមដោយអ្នកកើតមកល្មមរូបរាងស្អាតសមរម្យទ្រព្យសម្បត្តិល្មមសមរម្យអានឹងបុណ្យល្មមហើយបើបុណ្យខ្លាំងស្អាតដូចឡុងចន្ទថាអញ្ចឹងញោមអាងឹតឈឹងអស់កុំអីមិនអាងឹតទេញោមអើយទៅហែលទឹកបាំង2ថ្ងៃអីហ្មងនេះតានេះហីហែលទឹកបាំង2ថ្ងៃដល់អញ្ចឹងទៅមានបានដោះសាប៊ូអីញោមអាងឹតឈឹងអស់នេះដល់លើបអស់ហ្នឹងណាហើយបុណ្យខ្លាំងស្អាតទៅទ្រព្យសម្បត្តិច្រើនទៅប្តីល្អទៅប្រពន្ធល្អទៅកូនល្អទៅហើយបើអាស្ទើបុណ្យជួនកាលបានកើតមនុស្សមែនតែចាក់កតុយលេខខុសរាល់ថ្ងៃអត់ដែលត្រូវទ្រព្យសម្បត្តិក៏មិនសូវមានគេហើយបើស្ទើបុណ្យមែនទែនបុណ្យតិចតិចកើតមនុស្សដែរប៉ុន្តែកាយកាលថារាងកាយហ្នឹងវាមិនប្រក្រតីបានន័យថាវាមិនពេញលេញមិនមមូនដូចគេជួនកាលមានតែជើងខ្វះដៃជួនកាលមានដៃមានជើងតែមាត់នៅក្រោមលឹកតិចអីចឹងណាឬក៏ភ្នែកអីអត់សាមគ្គីមើលជើងឃើញបូងអីចឹងទៅឲ្យប្រើលើកបបរទៅលើកនំបញ្ចុកស្គុយចឹងទៅណាហើយបើទៅដកដើមទ្របទៅងាប់ដើមម្ទេសស្កើតចឹងទៅអាហ្នឹងវាអញ្ចឹងបាច់សើចឌឺអីយេអាហ្នឹងរឿងពិតអញ្ចឹងណាហើយមិនដែលស្គាល់ពាក្យថាឆ្ងាញ់អីមិនដែលស្គាល់ពាក្យថាសបាយអីគេទេអីជាត្អូនចុះកើតមនុស្សគេដែរអាមិនក៏មិនមានដូចគេអយុត្តិធម៌ម្លេះតាមពិតយើងសិក្សាតាមផ្លូវធម៌អ្នកនឹងស្ទើរបនឲ្យពីជាតិមុនមកនោះអញ្ចឹងបានថាកើតជាមនុស្សមានទ្រព្យសម្បត្តិចាយវាសពថ្ងៃដោយសារផលបុណ្យពីជាតិមុនមកទេជាតិនេះរស់នៅប្រឹងប្រែងបដោះពូជទុកសម្រាប់ជាតិបន្តពីនឹងទៅទៀតដែលថាអតីតជាស្រមោលបច្ចុប្បន្នគឺជាការពិតអនាគតគឺជាការស្រមៃយើងធ្វើបុណ្យហ្នឹងគឺយើងគិតសម័យអនាគតបន្តពីជាតិហ្នឹងទៅនោះយើងខំធ្វើល្អពីឥឡូវទៅបល័យលោកសំដែងថាបច្ចុប្បន្នសុខខាងអាយតੰសុខវិបាកាំងបើបច្ចុប្បន្ននេះបានសុខបានល្អទៅបរៈលោកក៏ល្អដូចគ្នាស្ដាប់តនេះញាតិញោមបច្ចុប្បន្នទុក្ខខាងអាយតੰទុក្ខវិបាកាំងបើបច្ចុប្បន្នដើរជេរបចោគេអត់ដើរធ្វើបុណ្យត្រូវកវៃបែកមាត់ងាប់ទៅនរកប្រែទៀតព្រោះអត់សិលអត់បុណ្យអត់ទានស្ដាប់បានទេញាតិញោមនេះគ្រាន់តែចូលរួមសម្ដែងប្រមាណត្រួសត្រាសប៉ុណ្ណេះទេញាតិញោមមិនបានបន្តអីវែងឆ្ងាយទេដោយសារតែម៉ោងខ្លីហើយមានវិច្ចឲ្យលោកទេថ្ងៃហ្នឹងអត់ទេអត់អត់ទេមុខហ្នឹងហូបសូវឆ្ងាញ់ហ្មងទេព្រោះគាត់លេងតែគ្នាគាត់ហ្នឹងស្រួលណាឡើយចូលរួមសម្ដែងប្រមាណប៉ុណ្ណេះចាស់ញាតិញោមមិនបន្តវែងឆ្ងាយទេប្រគល់ទូនាទីប្រគេនលោកម្ចាស់បងផុនភក្តីនិមន្តសម្ដែងបរិយាយរាយរាប់ពីនេះពីនោះដើម្បីឲ្យយាយតាទាំងអស់គ្នាបានជ្រោតជ្រាបជាពិសេសមើលម៉ោងប្រយ័ត្នដាច់បាយទាំងអស់គ្នាសូមអនុមោទនា តម៉ោង14នាទីហើយចង់មុនលោកបន្ថែមអីបន្តិចទៀតណាយាយអឺតិចទៀតមើលម៉ោង14នាទីហ្នឹងហើយយាយពីរោះអឺគួរស្ដាប់បានថ្ងៃនេះសាច់ធរពីរោះគួរជាទីគាប់ចិត្តយាយស្ដាប់ទៅពិចារណាទៅព្រះអង្គបញ្ជាក់ដោយខ្លីថាធ្វើបុណ្យដើម្បីអីយកបុណ្យមកធ្វើអីហើយបុណ្យទុកនៅតាណាបុណ្យទុកនៅតាណាមិញលោកបញ្ជាក់មិញទុកនៅក្នុងចិត្តហើយបុណ្យហ្នឹងវាជាស្អីហ៎ជាបញ្ញនិធិនិធិហ្នឹងគឺកំណប់ដល់បញ្ញៈហ្នឹងគឺសេចក្តីល្អដែលយើងធ្វើអញ្ចឹងមានន័យថាកំណប់គឺបុណ្យកុសលគឺសេចក្តីល្អដែលយើងធ្វើហើយហ្នឹងហើយកំណប់ហ្នឹងទុកនៅតាណាឧបមាតែយើងកប់កំណប់ឥឡូវហ្នឹងយើងទុកសម្រាប់យើង100ឆ្នាំទៅទៀតទៅទុកតកែងដល់អញកើតទៅម្ដងទៀតហើយសទ្ធិជំនាន់ព្រះច្រើនណាស់អ្នកកប់ទ្រព្យទុក ប៉ុន្តែទីបំផុតទៅមានបានមកចាយទ្របហ្នឹងឯណាអ្នកខ្លះកប់ទុកទៅទៅកើតជាពោះថ្លាន់នៅក្បែរទ្របហ្នឹងអាហ្នឹងហ่ะមិនបានទៅចាយទ្របហ្នឹងវិញអីជួនកាលកប់ទ្របហ្នឹងទុកមកកើតជាឆ្កែណាដូចជាបតកសិទ្ធិអីមកកើតជាឆ្កែនៅផ្ទះអញ្ចឹងទៅវាមិនបានមកចាយទ្របហ្នឹងអីវត្តដាក់នឹងវិលចុះវិលឡើងមែនប៉ុន្តែមិនប្រកាសថាឯងកប់ឥឡូវហ្នឹងទៅជាតិមុខទៅបានមកចាយអាហ្នឹងវិញទេបើអញ្ចឹងកំណប់ទ្របដែលមិនចេះបាត់បង់រួចយើងកប់ឥឡូវហ្នឹងតាមស្រួលហ្នឹងមិនបានអ្នកដតីគេរកឃើញទៀតវាទៅជារសាត់ជាអណ្ដែតទៅទឹកហូរខ្យល់បក់អីទៅណាវាអណ្ដែតទៅសាយទ្របហ្នឹងទៅបាត់ក៏ប៉ុន្តែកំណប់ទ្របគឺបំនេះអត់ចេះអណ្ដែតទៅតាមទឹកតាមខ្យល់ណាតាមអ្នកដតីទៅបានទេគឺមានន័យថាអ្នកណាកប់ទុកគឺអ្នកហ្នឹងជាអ្នកទទួលប្រគុណម្ចាស់បញ្ជាក់ខាងដើមមិញអាអតីតវាជាអីបច្ចុប្បន្នវាជាអីអនាគតវាជាអីមានន័យថាអតីតវាជាហេតុដល់បច្ចុប្បន្នវាជាផលបច្ចុប្បន្នជាហេតុអនាគតវាជាវិបាកបន្តទៀតដែរអតីតជាចរណៈគឺហេតុនៃការប្រព្រឹត្តបច្ចុប្បន្នជាវិបាកទទួលពីអតីតដល់បច្ចុប្បន្ននេះចរណៈដំណើរនៃការប្រព្រឹត្តវាជាហេតុដល់អនាគតវិបាកវាជាផលសុខវេទនាខ្លះទុក្ខវេទនាខ្លះអាស្រ័យកុសលអកុសលដែលយើងបានប្រព្រឹត្តតើនេះយីអញ្ចឹងយើងដឹងថាអូឥឡូវនេះបច្ចុប្បន្នឯងមកនឹងខ្វះបុណ្យកុសលនឹងមិនសូវច្រើនដូចលោកបញ្ជាក់ខាងដើមមិញអញ្ចឹងបើមកខ្វះបុណ្យទេអត់មានបានកើតក្នុងតកូលខ្ពង់ពោះមានយសសក្តនៈទួនាទីល្អប្រសើរដូចគេទេបើមកខ្វះបុណ្យទៅបានជាមនុស្សគេដែរប៉ុន្តែមនុស្សនឹងមើលអត់យល់ទេគេមានដៃពីរឯងដៃតែមួយខាងគេជើងពីរឯងជើងមួយខាងគេភ្នែកនៅក្រោមចើមឯងភ្នែកផ្សេងចើមផ្សេងដូចលោកបញ្ជាក់មិញអញ្ចឹងអាគេឲ្យទៅកាន់ចានកាទៀវឯងយកចានបបមកគេឲ្យទៅដកទ្របឯងទៅដកម្ទេសវាមិនខុសទេបើសម្លឹងមកអាត្មាមើលតែដេចគុណកង្កើតហើយចោលមាត់ងាប់ទាទៅហាងគេសម្លឹងកាទៀវដល់ស៊ីមីដល់ពេលទៅខាងផ្លូវថ្នល់នេះទៅបក់ដៃឃើញម៉ូតូបក់ដៃប៉ុណ្ណាហើយជិះកង់ឲ្យក្រោយណោះបក់ដៃម៉ូតូបែរជិះកង់ឲ្យក្រោយភ្នែកវាចលៀងវាខុសប្រកក្តីមិនសាមគ្គីគ្នាដោយលោកនិយាយមិញអញ្ចឹងយើងគួរពិចារណាអានោះសិតតែមកខ្វះណាខ្វះបុណ្យខ្វះទាំងរូបសម្បត្តិចរិយាសម្បត្តិចិត្តសម្បត្តិភោគសម្បត្តិសុខសម្បត្តិបញ្ញាសម្បត្តិខ្វះទាំងអស់ហើយបើអ្នកមានបុណ្យគេមានទាំងអស់រូបសម្បត្តិរូបគេក៏ពេញលក្ខណៈចិត្តសម្បត្តិចិត្តគេក៏ល្អវិជ្ជាសម្បត្តិចំណេះដឹងគេក៏មានអញាតសម្បត្តិនិយាយពីបងប្អូនកូនចៅញាតមិត្តចិត្តខាងឲ្យតែមានរវល់មានទុកតរៈអីមកពេញរោងដូចម្ចាស់ដើមបុណ្យថ្ងៃហ្នឹងអសុខសម្បត្តិនិយាយទីតាំងពីកើតមកមិនសូវដៃចេះវេទនាទេលោកយាយខ្លះវេទនារហូតដេចគុណហើយនិយាយពីកណាតាំងពីកើតមកមិនដែរសុខទេអស់ពីឈើដៃឈើជើងអស់ពីឈើជើងឈើចកេះអស់ពីចកេះថ្លើមអស់ពីថ្លើមប្រមាថអស់ពីប្រមាថសួតបណ្ឌថាអញ្ចឹងទៅអធនៈទេសនេះក៏ថ្នាំជាប់តាមរហូតអញ្ចឹងដែរអាហ្នឹងវាសិតតែវិបាកតាមជាប់ខ្លួនយើងជានិច្ចយើងត្រូវទទួលការពិតនៃអ្វីដែលយើងបានសន្សំសាងមកមានលក្ខណៈខុសពីគ្នាបានដែលយើងត្រូវសោយផលហ្នឹងអត់ដូចគ្នាខុសគ្នាអាស្រ័យហេតុបើអញ្ចឹងយើងដឹងតែយើងឥឡូវទទួលវិបាកអីច្រើនជាងយើងខំប្រឹងជំរះអាហ្នឹងទៅឧបមាតែឯងកើតមករូបមិនសូវស្អាតមកពីមុនមកចូលចិត្តចំណែនគេទោសៈចិត្តកើតច្រើនបើអញ្ចឹងឥឡូវហ្នឹងអញលះទោសៈចិត្តទៅឈប់ដើរចំណែនឈ្នាននេះគេទៅអាហ្នឹងទៅមុខទៅស្អាតហើយតោះនេះយាយញោមចំណាំទៅមនុស្សចំណែនគេទោសៈញឹកមិនថាអនាគតអត់ស្អាតទេតែឥឡូវហ្នឹងអត់ស្អាតទេឧបមាតែចំណែនគេឃើញគេល្អឃើញគេស្អាតបូនមាត់ចលៀងភ្នែកដាក់គេមើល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 រឹកគេអូមើលគេធ្វើគេធ្វើអ្នកគេគេបន់ទៀនណាស់ល្អណាស់ហ្នឹងហើយអញមើលមើលមើលស្លៀកខោស្លៀកសពុតចឹងគ្មានស្អាតអីទេអត់មើលពាក់កវលកវលអញសង្ស័យលួចគេយកមកទិញកវលអញសង្ស័យលួចគេឧទាហរណ៍អញ្ចឹងណាចំណែនគេបូនមុខបូនមាត់ដាក់គេទៅវាមានតែស្អាតអីវាអាក្រក់តែខ្លួនឯងហ្នឹងមើលមិនយល់ក្តៅក្រហាយតែឯងគេមានតែដឹងក្តៅមកជាមួយអីមែនទេយាយអាហើយវាអត់បានផលប្រយោជន៍អីទេអាអ៊ីសានហ្នឹងព្រះបសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ចំណែនហ្នឹងនាំឲ្យវិនិច្ឆ័យខាតខូចប្រយោជន៍ទេតាបើអញ្ចឹងទៅប្រយោជន៍ធំជាងគេគឺប្រយោជន៍សេចក្តីសុខហ្នឹងអត់សុខទេបុគ្គលអ្នកចំណែនគេហ្នឹងអញ្ចឹងលះអ៊ីសានហ្នឹងចោលទៅនាំឲ្យយើងបានសុខអលះទោសៈចិត្តទៅនាំឲ្យយើងសុខហើយទៅមុខទៀតដឹងអាសាទអាហ្នឹងបើចង់ស្អាតដូចគេហ៎បើឥឡូវហ្នឹងឯងខ្វះញាតទៅសម្បត្តិអត់សូវមានញាតទេអ្នកខ្លះធ្វើបន់មានបងប្អូនឯង4 10នាក់លោកទេសនាដោយម្សិលមិញអាត្មាទៅទេសនៅខាងសាងញោមហើយមានតែយាយជី6នាក់ហើយអាចារ្យ3នាក់ហើយម្ចាស់ដើមបនកូនចៅគេ6 7នាក់ទៀតចឹងសរុបទៅអត់បាន20នាក់ផងហើយចឹងមកពីអីខ្វះញាតទៅសម្បត្តិព្រោះមិនបានខ្វះមកពីហេតុបច្ចុប្បន្នឯងមិនសូវចេះយកអាសាគេមិនសូវចេះសង្គ្រោះគេដល់ពេលពីអតីតមកមកពីឯងនឹងធ្វើបន់សន្តានមិនដែលប្របោប្រកាសប្រាប់ញាតិប្រាប់មិត្តអីទេទៅណាទៅតែឯងស្កុយស្កុយអញ្ចឹងទៅគ្មានមេត្តាចិត្តករណាចិត្តទៅរមនុស្សសត្វដទៃចិត្តផ្ដោតទុកទោសអីគេអញ្ចឹងបានតែមកឥឡូវនេះគេមិនចូលចិត្តគេមិនអាណិតគេមិនស្រឡាញ់គេមិនចង់ក្បែរហើយអញ្ចឹងដឹងតែឯងខ្វះអាហ្នឹងខំប្រឹងមានមេត្តាចិត្តករណាចិត្តសន្តោសសង្គ្រោះលើកលែងអធិស្ឋានដល់មនុស្សសត្វទូទៅទៅទៅមុខទៀតសបោញាតហើយតោះនេះញោម អាហ្នឹងវាអញ្ចឹងហោខ្វះសុខសម្បត្តិដោយសារអីដោយសារឯងដាច់បាណាដាច់អត្តនីដាច់កាមេពីមុនមកហ្នឹងឯងបៀតបៀនគេកាប់សម្លាប់គេលួចឆក់ប្លន់ឲ្យគេក្តៅកាហាយប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនអ្នកដតីឲ្យគេបែកឲ្យគេបាក់ឲ្យគេទឹកភ្នែកទឹកសបោរហូតបានមកឥឡូវហ្នឹងឯងបើកភ្នែកពេលណាទឹកភ្នែកពេលហ្នឹងតើនេះយាយញោមអើអញ្ចឹងខ្វះអីបំពេញនឹងឲ្យហើយទៅពីព្រោះអតីតជាហេតុបច្ចុប្បន្នជាផលបច្ចុប្បន្នជាហេតុអនាគតជាផលវាបន្តគ្នាអញ្ចឹងអញ្ចឹងខំប្រឹងចម្រើនសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តឲ្យបានច្រើននោះសេចក្តីសុខនិងសេចក្តីចម្រើនរមែងកើនកើតមានទាំងអស់គ្នានិយាយសូមអនុមោទនាដូចជាមិនបន្ថែមទៀតទេព្រោះពេលវេលាយើងនៅមានពេលច្រើនទៀតប៉ុន្តែឥឡូវហ្នឹងតែ1ម៉ោង10 11នាទីទេដូចជាចង់អារតនាលោកប្អូនបញ្ជាក់បន្តិចទៀតណាអាប៉ុន្តែមើលមុខដូចចង់អាមិនទេញោមថ្ងៃនេះនិយាយដូចមិនសូវចង់និយាយធ្លាប់រាល់ដងឲ្យតែបានក្បាលមេក្រូហើយទៅអាឥឡូវនេះចង់សួរមួយម៉ាត់ទៀតដែរមើលសួរយាយតានៅមុខអ្នកព្រែកលួងលោកប្អូនគួររកវិធីធ្វើអាម៉េចណាយាយនៅខាងមុខហ្នឹងមុននឹងមកប៉ុនហ្នឹងអ្នកខ្លះទឹកភ្នែកទឹកសបោអ្នកខ្លះហ្នឹងមុខជូរដោយសារខ្វល់ចិត្តរឿងកតុយលេខចាក់មិនត្រូវដោយលោកថាអាខ្លះមេតុងទីនរត់ចោលចិត្តដល់ថ្ងៃដេញឥឡូវមេតុងទីនហ្នឹងរត់ចោលផ្ទះបាត់អញ្ចឹងទឹកភ្នែកដែរអាខ្លះទៅប្តីហ្នឹងមិនសូវស្មោះត្រង់កាន់តែចាស់ចិត្តកាន់តែចើកមួយថ្ងៃមួយថ្ងៃមិនដែលនៅផ្ទះកដាលយកបានចូលគាត់ចិត្តតែណាមិនសូវសប្បាយចិត្តហើយអ្នកខ្លះទៅទៀតកូនផ្លាញអ្នកខ្លះទៅទៀតទៅណាកូនមិនប្រកបដោយធម៌ចេះមួយចុះពីរទៅអ្នកខ្លះរកស៊ីមិនមានរកស៊ីមិនឡើងមិនកាក់កបដាក់ចុះដោះឡើងមិនកើតរកស៊ីអីក៏ខាតដាក់អីក៏មិនចំណេញវាចិត្តតែកើតទុកផ្លូវចិត្តគ្រប់តែគ្នាបញ្ហាខុសៗគ្នាសត្វលោកនឹងអត់មានអ្នកណាអត់បញ្ហាផ្លូវចិត្តទេហើយបើអញ្ចឹងលោកប្អូនមានវិធីធ្វើអាម៉េចឲ្យយាយតានឹងសប្បាយចិត្តទេមើលប្រាប់មួយម៉ាត់មកមិនបាច់វែងក៏បានដែរធ្វើអាម៉េចឲ្យសប្បាយចិត្តឲ្យយាយតានឹងសប្បាយផ្លូវចិត្តសនុកកាយសប្បាយចិត្តពីព្រោះគាត់មកថ្ងៃហ្នឹងចង់បានអាហារផ្លូវចិត្តផងរតនានិមន្តមួយម៉ាត់ពីរមើលមានវិធីអីឲ្យយាយយាយនឹងដើរញឹមឯងសម្រាប់នានិមន្តកណាសូមអរព្រះគុណម្ចាស់បងមហាថែតាមពិតថាបើសិនជាចប់ក៏បានមិនចប់ក៏បានឥឡូវបន្តទៀតក៏បន្តអត់បញ្ហាទេណាញោមហើយឥឡូវហ្នឹងបើសិនអ្នកពិបាកចិត្តអញ្ចឹងហើយឥឡូវមានវិធីណាឲ្យអាត្មាជួយគិតមើលមានវិធីណាដើម្បីជួយឲ្យញោមបានសប្បាយចិត្តបើចំណាស់នេះមានតែទិញមេនមកទុកដើម្បីឲ្យសប្បាយចិត្តព្រោះមុខនេះមុខពិបាកចិត្តតែរហូតបើតាមកណាខ្ញុំកណាអាត្មាសង្កេតមើលហើយពិចារណាទៅមនុស្សចាស់ដែលសប្បាយចិត្តគឺមនុស្សចាស់ដែលលេងស៊ីគូរាល់ថ្ងៃសំនឹងសប្បាយចិត្តខ្លាំងហ្មងញោមហើយបើចាក់ត្រូវទៀតអូសប្បាយចិត្តអាឈឺជើងបងបងជាអស់លីងពិបាកចិត្តជាងគេគឺអាពេលលូកកប៉ៅរត់ទិញស្អីហូបមួយរៀលគ្មានហ្នឹងនឹងពិបាកចិត្តហ្មងហើយឈឺជាងគេពេលអាកូនមិនសូវឲ្យលុយនឹងឈឺញឹកហើយបើថាកន្លះខែមួយខែអីវេឲ្យម្ដងពីរដងសួរមើលមិនដែលឈឺទេថ្ងៃនេះកូនទេមកមិនម៉ែស្រួលខ្លួននេះម៉ែសូវទៅកូនអើយឈឺក្បាលឈឺក្បូងអញសូវជាទេហងអើយហងហើយឪនឹងឯងហ្នឹងក៏ឈឺទេអញដឹងគិតមិនទេលោកអញ្ចឹងស្អែកបើក200មកខ្ញុំវេឲ្យគាត់ដល់បើកហើយសួរមិនម៉ែអន់អឺអាម្សិលមិញពេលងាយអន់អស់អស់គ្នាតែលឺ200ហើយអន់អស់គ្នាមុខដូចយាយម្ដុំហ្នឹងអញ្ចឹងមិនអត់ទេយាយម្ដុំហ្នឹងមានមិនអត់ទេយាយមិនអាក្រក់ក្រក់ហ្នឹងមានមិនអត់សង្ស័យយាយមានហើមនោះហ្នឹងបងណាណាណាអញ្ចឹងបានថារឿងផ្លូវចិត្តនេះសំខាន់ណាស់ញោមគេថាឈឺក្តៅកាយទៅរកត្រូវអីញោមក្តៅកាយទៅរកទឹកក្តៅចិត្តទៅរកធัวបានបាត់ក្តៅហើយភាគច្រើនព្រះធัวហ្នឹងគឺជាឱសថធម្មោឱសថោព្រះធัวជាឱសថសម្រាប់ជាបាលរោគផ្លូវចិត្តហើយត្រូវប៉ាន់ជាងគេលោកហ្នឹងលោកអ្នកទេសហ្នឹងដូចម្ចាស់បងផនភក្តីអីហើយមហាឡុងញន្ថានេះអីហ្នឹងគឺត្រូវប៉ាន់ណាអ្នកប្របាក់ចិត្តជាពិសេសអ្នកប្តីវ័យអាយ៉ាក្បាលអីទៅមកញឹកហ្នឹងញោមនេះគុណជួយដោះស្រាយមើលតើកណាគូយោឬក៏គូលេងអាត្មាទៅអើបើមួយខែបែកពីរដងហើយហ្នឹងយកងាប់ស្អីទៀតមិនលេងទៅវាអីយកទៅស្អីអាប្តីសំកម្មដីអញ្ចឹងអញ្ចឹងលេងចោលទៅមកយកឡុងច័ន្ទថែនេះណាហ្នឹងវាអញ្ចឹងអឺហើយខ្លះហ្នឹងគាត់នៅប្រាប់កណាថាគ្រាន់តែលេង4ដងទៅហើយលេងមិនដាច់ចិត្តតែចិត្តមិនដាច់គុណអើយចាស់ចាស់សម្របសម្រួលត្រូវគ្នាវិញហើយចាំបើលេងមិនដាច់ទេទៅដល់លេងទៅស្អី ហើយអាលេងគ្នាញឹកនេះកូនញឹកឪម៉ែញោមមុននឹងលេងកូនមួយលេងហើយត្រូវគ្នាវិញមួយទៀតជួគ្នាច្រឡំច្រឡំត្រូវវិញមួយទៀតនៅស្រុកអាត្មាគ្រាន់តែលេង5ដងកូន7ញោមអានេះសបីដាមនុស្សណាញោមមិនធម្មតាណាហើយផ្លូវចិត្តហ្នឹងពិបាកណាស់ញោមបើចិត្តយើងមិនបានអប់រំអត់បានសពកើតទេញាតិញោមហើយសំខាន់ណាស់សច្ចតមនោរកថាអ្នកទាំងឡាយចូលតាមរក្សាចិត្តណាណាញាតិញោមព្រះលោកឲ្យយើងតាមរក្សាចិត្តយើងកុំឲ្យចិត្តយើងនឹងវាចង់បានហួសកំណត់ហើយមេរោគផ្លូវចិត្តអាត្មាសង្កេតពិចារណាមើលទៅមានតែពីរឯងញោមធំធំពីរហ្នឹងខ្លាំងមកណាញោមទី1អ៊ីសាកាយចំណែនឈ្នានេះទី2លោភៈអាការចំណែននឹងមួយឃើញគេមានបានក៏ចំណែនឃើញគេល្បីល្បាញក៏ចំណែនឃើញគេមានខ្សែកក៏ចំណែនឃើញប្តីគេល្អក៏ចំណែនឃើញកូនគេល្អក៏ចំណែនចំណែនទាំងអស់ហើយចំណែនហើយនឹងសួរថាយើងសុខកន្លែងណាអាចចិត្តចំណែនគឺចិត្តនឹងកំពុងតែបៀមដុំភ្លើងទុកហ្នឹងហើយក្តៅកាហាយហើយពេលហ្នឹងគាត់តែឃើញគេមានបានពេកដេកឈឺខ្លួនឯងចុះវាមានអីមានចុះអញមានដូចវាអញអើយអញអញអើយអញព្រះអង្គអើយជួយមួយក្បែរផ្ទះខ្ញុំមកវាក្របន្តិចព្រះអង្គអើយវាមានអីមានបនព្រះគេកាលាយទៀតញោមដល់លាយមកលាយគេលាយខ្លួនឯងខ្សលអញ្ចឹងទៅហើយលោភៈចង់បានដូចវត្តអារាមវត្តអារាមដែលតែងតែមានតំណោះទាស់ទែងគ្នាអារឿងចំណែនលោកនេះល្បីលោកនេះមិនល្បីគេមិនវន់លោកនេះទេសញឹកគេមិនសូវវន់លោកនេះញាតិញោមស្រឡាញ់លោកនេះមិនសូវស្រឡាញ់លោកនេះម្ល៉េះហើយអាចចិត្តអ៊ីសាចំណែនឈ្នាននេះហើយនឹងលោភៈហ្នឹងស្រឡាញ់អាលៀបសការៈហ្នឹងឆ្លោះតោះតេងគ្នាប្តឹងផ្ដាល់គ្នាសពគ្រប់បែបយ៉ាងទាំងអស់ចឹងបានអាត្មាសុកចិត្តមិនធ្វើអីទាំងអស់ញោមសគាយក៏មិនធ្វើកុសលស្ដាំឆ្វេងក៏អត់សុកចិត្តធ្វើលោកសាមញ្ញតែបើសឹកទៅចង់ធ្វើឯកឧត្តមញោមតែរួយជំទាវមិនតាន់បានព្រោះគូប្រេងងាប់5ឆ្នាំហើយញោមមករកគ្រូវាមើលហើយគូចំណាស់ចំណាស់យាយនេះអីងាប់បដ ாய் ញោមទុកឲ្យមហាថែចុះញោមណាចឹងបានថាពិបាកណាស់ញាតិញោមចឹងរឿងផ្លូវចិត្តហ្នឹងអាសាអប់រំបន្តិចហើយបើក្តៅចិត្តខំមាត់បន្តិចមិនកុំនេះយកស្អីដាក់ក្នុងមាត់ផងប្រយ័ត្នខំចំដាតហើយបើក្តៅខ្លាំងងូទឹកងូទឹកមិនបាត់ទៀតបៀមតកតកអនាម័យ1គីឡូ1000ទិញ5គីឡូមកនេះបៀមម្ដងម្ដុំម្ដងម្ដុំម្ដងម្ដុំទៅអស់តែ1គីឡូងាប់មុំញោមអាហ្នឹងវាអញ្ចឹងប៉ុន្តែចិត្តក្តៅនេះពិបាកណាស់ញោមរស់មិនយូរទេដោយពាក្យខ្មែរមួយអាត្មាសិក្សាជួគេថារងាស់កាន់តែខ្លាំងសាច់កាន់តែផុយណាញាតិញោមរងាស់កាន់តែខ្លាំងសាច់កាន់តែផុយយ៉ាងណាមិញបើចិត្តយើងកាន់តែក្តៅចិត្តយើងមិនព្រមទទួលស្គាល់ការពិតចិត្តយើងនៅតែកើតការចំណែនចិត្តយើងនៅតែលោភអាមិនបានហើយនៅតែចង់បានមិនចេះចប់នឹងទៀតអានឹងតិចទៀតងាប់អត់យូរទេចឹងឈើបៀមទឹកឆាប់ពុកមនុស្សដេកកើតទុកឆាប់ស្លាប់ចឹងកុំកើតទុកសបាយទៅហើយសបាយហ្នឹងត្រូវចេះញញឹមណាញោមដូចអាត្មាអត់សូវញញឹមទេបានទេសនារៀងញញឹមបន្តិចពេលថ្ងៃនេះហេវបាយដែរអត់សូវញញឹមនៅព្រឹកមិញបាយប្រអប់បាយប្រអប់នឹងអស់តែ3 4សព្រាលេបបញ្ចូលញោមព្រោះវាអត់ឆ្ងាញ់ទៅដាក់នំបញ្ចុកគេនៅក្បែរគល់ស្ពានព្រៃតមៈនេះឥឡូវប៉ុណ្ណេះចាំមកថានិយាយលេងមួយញាតញោមកុំបកែប្រកាន់ញោមណាចង់ប្រកាន់ឯប្រកាន់មហាថែអាត្មាសុំតែមករួយខ្លួនទេញ៉ាឥឡូវប៉ុណ្ណេះចាំមិនបានបន្ថែមទេមហាថែវែងឆ្ងាយណាស់ហើយណាមួយមហូបក៏គេវិចមកហើយដែរហើយកណាត់និយាយហ្នឹងនិយាយឲ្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 យមហូបហ្នឹងមកដល់មុខហ្នឹងណាឥឡូវបានមកដល់ហើយមានទឹកជ្រលក់មានទឹកម្រេចអីហើយបានបនមកណាញោមណាណាឥឡូវប៉ុណ្ណេះចុះហើយសូមខន្តីភីទោសលើលុះខ្វះខាតណាមហាថៃបំពេញបន្ថែមហើយនិមន្តបញ្ចប់ធម៌កណាសូមអនុមោទនាសាធុសាធុសាធុហ្នឹងហើយតាមពិតទៅអត់មានអីត្រូវប្រកាន់ទេពាក្យលើសលោះអីគឺគ្រាន់តែនិយាយដើម្បីឲ្យញាតិញោមបានសប្បាយផ្លូវចិត្តពីព្រោះអាត្មាឲ្យលោកនិយាយឲ្យសប្បាយលោកនិយាយឲ្យសប្បាយមែនហ្នឹងហើយពេលដែលយើងមានបញ្ហាផ្លូវចិត្តអ្វីដែលសំខាន់គឺយើងមានធម៌ណាដោយព្រះអង្គដូចបញ្ជាក់អញ្ចឹងធម្មោឱសថោមានតែពធទេជាឱសថពេលដែលបញ្ហាផ្លូវចិត្តកើតឡើងបើសត្វលោកណាមិនមានធម៌ក្នុងការហាត់ពុតលត់ដំអប់រំចិត្តនឹងឲ្យមានរបៀបរៀបរយទេនោះចិត្តរបស់យើងនឹងសោយទុក្ខវេទនាច្រើនជាងសុខវេទនាហើយបើអញ្ចឹងសត្វលោកទាំងអស់ត្រូវស្វែងរកធម៌មកដាក់ខ្លួន ព្យាយាមស្ដាប់ព្យាយាមគិតព្យាយាមចម្រើនញ៉ាំងកាយញ៉ាំងវិចារញ៉ាំងចិត្តនឹងឲ្យស្ងប់ចុះកាយវិវេកញ៉ាំងកាយនឹងឲ្យស្ងប់ចិត្តវិវេកញ៉ាំងចិត្តនឹងឲ្យស្ងប់ឧបធិវិវេកពលត្រូវក្នុងសមថវិបស្សនាពេលដែលយើងសិក្សាគន្ធតរៈទ្រឹស្ដីអវាទានុសាសនីរបស់ពពុទ្ធចេះចាំហើយវិបស្សនាធរៈត្រូវតែពលត្រូវផងបើយើងគ្រាន់តែសិក្សាតែទ្រឹស្ដីហើយយើងមិនបានបដិបត្តិពលត្រូវនោះចិត្តយើងនឹងក៏វាមិនសូវស្ងប់ដែរវានៅតែក្លីងក្លងក្លីងក្លងក៏ប៉ុន្តែពុទ្ធជនយើងរនអ្នកណាឲ្យសុខស្ងប់មែនតែននឹងមិនតាន់ឃើញទេថ្នាក់សោតានឹងក៏នៅក្លងសកតានឹងក៏នៅក្លងអនាគានឹងក៏នៅមានពេលខ្លះភ្លាំងផ្លាត់ណាឧបមាដូចជាថ្មសង្កត់នៅលើស្មៅដល់តែលើកថ្មនឹងចេញទៅស្មៅនឹងវាដោះឡើងវិញកិលេសនឹងវានៅតែមានដល់ពេលចូលឈានទៅវាស្ងប់ចេញចាកឈានមកវាឡើងមកវិញលើកលែងតែអរហត្តមគ្គអរហត្តផលដល់នឹងទៅបានកិលេសនឹងវាលែងរើឡើងមកវិញពេលនឹងចិត្តយើងស្ងប់ហើយលែងមានការជាប់ជាពាក់ហើយលះចោលអស់លោកធម៌8មានលៀបអត់លៀបមានយកអត់យកសុកសរសើរនិន្ទាអីលែងជាប់នៅក្នុងចិត្តណានិយាយមួយម៉ាត់ដោយខ្លីទៅគ្រឿងសៅម៉ងគឺរាគាទីកលេសទាំងពួងនឹងបន្សាត់បងណាឧបមាដូចជាខ្លួនយើងត្រូវបានងូតទឹកជំរះដោះក្អែលដោះសាប៊ូយ៉ាងស្អាតចិត្តនឹងកាលណាយើងលះចោលរាគាទីកលេសទាំងពួងទាំងវត្ថុកម្មនិងកលេសសកម្មឲ្យចេញចាកពីក្នុងខណ្ឌសន្តានហើយចិត្តនឹងស្អាតដូចជាខ្លួនយើងដែលទៅតែងូតទឹកដោះសាប៊ូឲ្យថ្មីថ្មីតើនេះយាយណាស្អាតណាស់បើអញ្ចឹងយើងខំប្រឹងចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តឲ្យបានច្រើនទៅចិត្តហ្នឹងអត់សូវកើតទុកទេប៉ុន្តែបើសិនជាចិត្តហ្នឹងមួម៉ៅក្តៅកាហាយចំណែនឈ្នាននេះហើយប្រព្រឹត្តអបាយមុខមិនលះបង់ចោលចិត្តហ្នឹងឲ្យបដោយឲ្យមានអភិជាជាបាតៈនៅក្នុងខ្លួនរហូតទេចិត្តហ្នឹងអត់សុខទេបើចិត្តហ្នឹងអត់សុខទេនៅតែក្តៅកាហាយរហូតរកសេចក្តីសុខមិនឃើញទេមួយយ៉ាងទៅទៀតនៅពេលដែលចិត្តយើងមានបញ្ហាយើងត្រូវចិត្តទទួលព្រមយកការពិតអ្វីដែលវាកើតយើងដោះស្រាយហើយបើដោះស្រាយមិនកើតទេយើងលះបង់ចោលហើយអ្វីដែលវាហួសទៅហើយហ្នឹងកុំរើក៏កាយឡើងមកវិញឧបមាប្រៀបហាក់បីដូចជាយាយរាល់ថ្ងៃច្រើនតែអញ្ចឹងឧបមាថាជើងយើងវាមានតបៅហើយយើងឲ្យពេទ្យដាក់ថ្នាំជាបាលជាប៉ុន្តែធម្មតាតបៅដែលវាធ្លាប់មុតហើយវានៅអីទោះជាវានៅអីនៅស្នាមហើយដល់អញ្ចឹងឯងនេះជាឲ្យលែងឈឺហើយហ្នឹងណាគ្រាន់តែវានៅស្នាមតនេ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 ទៅយកចង់ក៏បាត់ទៅឆ្កាស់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 អាយ៉ាទៀតឈឺទៀតហ៎ឈឺរាល់ថ្ងៃបឋជនយើងច្រើនតែអញ្ចឹងអាប្តីកូននឹងស្លាប់10 20ឆ្នាំហើយដល់មកចូលរោងប៉ុនគេនឹងលែងនឹកនាហ្នឹងលែងកើតទុកហើយដល់មកចូលប៉ុនចម្រើនបជនគេឃើញកូនគេម៉ែគេប្តីគេជុំគ្នាគេធ្វើប៉ុនគេលើកដៃសាពះគេអោគេថើបគេញញឹមគេសប្បាយមានម៉ែមានឪមានកូនតែឯងនឹកឃើញកូនឯងប្តីឯងទឹកភ្នែកម្ដងទៀតអាហ្នឹងកោះកកាយដូចជាយើងនឹងជំងឺវាជាប៉ុន្តែឯងចិត្តតែយកឈើទៅឆ្កឹះមកវាឈឺម្ដងទៀតកុំចូលចិត្តចាក់ឆ្កឹះអ្វីដែលវាហូរហើយឲ្យវាហួសទៅហើយទទួលព្រមយកការពិតនៃជីវិតបើយើងអត់ចេះអប់រំចិត្តទេយើងអត់សុខទេមើលមានយាយម្នាក់នៅតែខ្មៅគាត់មានទ្រព្យច្រើនណាស់ហើយគាត់ទៅទិញផ្ទះនៅអាមេរិកមួយកន្លែងនៅអូស្ត្រាលីមួយកន្លែងដល់ទៅពេលថ្ងៃមួយទៅលេងផ្ទះគាត់នៅអាមេរិកទៅពិនិត្យសុខភាពទៅពេទ្យគេថាយាយកើតកង់សែនៅតែ6ខែទៀតទេស្លាប់ហើយយើងដាក់ពេទ្យគេដាក់ថ្នាំឲ្យបាន6ខែទៀតយាយទៅផ្ទះវិញចង់ធ្វើអីធ្វើឲ្យហើយទៅសបាយអីសបាយទៅហើយមើលញោមអ្នកខាងឃ្លាំងមឿងឧបមាតាពេទ្យគេថានៅ6ខែទៀតអញ្ចឹងសបាយកើតទេហ៎អត់កើតទេអាហ្នឹងមកពីអត់ធေါ်ប៉ុន្តែបើអ្នកមានធေါ်គេអត់ខ្វល់រឿងហ្នឹងទេយាយហ្នឹងអញ្ចឹងដល់ពេទ្យគេប្រាប់តែអញ្ចឹងមានហូបបាយហូបទឹកអីទេញោមមិនមកដល់ផ្ទះវិញឬក៏កាយរបស់ទ្រព្យហ្នឹងចោលខ្ទេចខ្ទីអស់ហើយអង្គុយប្រឈរជង្គង់ស្អាតដូនតែពីរឿងកវីតាក្បាលកូនអើយចៅអើយអញទ្រព្យអញខំប្រឹងរមកប្រមាណនឹងមិនទាន់បានចាយទេអញនៅតែ6ខែទេអញងាប់ចោលទ្រព្យហ្នឹងហើយគាត់ថាអញ្ចឹងណាគាត់ស្ដាយទ្រព្យចេះតែអង្គុយយំកវីក្បាលអញ្ចឹងបាយមិននឹកទឹកមិនស្រេកឥឡូវកើទៅមុខឲ្យបាត់ទៅចង្ហាន់នឹងមែនទេណាអឺបាយអត់នឹកទឹកអត់ស្រេកទេហើយដល់អញ្ចឹងកូនគេអស់លទ្ធភាពមិនដឹងធ្វើម៉េចទេហើយអញ្ចឹងគេនឹកឃើញអស់ឥឡូវសម្ដេចនុនង៉ែតលោកបួសតាំងពីក្មេងឥឡូវកៅជាងគេលោកមានពិធីហើយអញ្ចឹងគេដឹកម៉ែគេមកលើកដាក់ឡានយកមកជួបសម្ដេចជួបសម្ដេចបែរមកចេញគ្មានថ្វាយអង្គមទេហើយកូនថាម៉ែបែរថ្វាយអង្គមសម្ដេចតិចទៅអញថ្វាយអង្គមថ្វាយអង្គមក៏ងាប់ថ្វាយអង្គមក៏ងាប់គាត់ថាអញ្ចឹងណាអើហើយកូនគេប្រាប់សម្ដេចរួចចប់សពគ្រប់ទៅសម្ដេចយល់ទៅសម្ដេចពយល់ធរណាយាយហើយកាត់ចិត្តខ្លះទៅដំណើរជីវិតប្រព្រឹត្តទៅរបស់សត្វលោកនឹងដូចគ្នាទាំងអស់វាជាច្បាប់នៃធម្មជាតិអនិច្ចំទុក្ខំអនត្តាមិនទៀងជាទុកមិនមែនជារបស់យើងទុកទាំងឡាយ4កងជាតិទុកជារាទុកជាតិទុកមរណៈទុកប្រកបចំពោះសត្វលោកដូចគ្នា យាយយល់ច្បាស់ទៅដល់អរិយសច្ចៈទុក្ខសច្ចសមុទសច្ចនិរោធសច្ចមគ្គសច្ចទៅរកផ្លូវរលាស់អំពីសេចក្តីទុក្ខនឹងវិញកុំដេកកើតទុក្ខកុំស្រក់ទឹកភ្នែកកុំស្ដាយសំណោះអឡោះអាល័យជាមួយរូបកាយដែលជាខ្ទមសំណាក់ស្នាក់ម្ដងមកកាលប៉ុណ្ណឹងនិយាយធរសតបរមត្តធរប៉ុន្តែយាយនឹងគ្មានស្ដាប់បានមួយម៉ាត់ទេនៅតែទឹកភ្នែកស្ដាប់មិនបានហើយសម្ដេចតើមើលទៅអញអស់លទ្ធភាពហើយយាយនឹងស្ដាប់មិនចូលទេឥឡូវដឹកម៉ែឯងទៅផ្ទះវិញទៅប៉ុន្តែកូនតើសម្ដេចតែចង់មករកសម្ដេចកែម៉ែធូរបន្តិចឥឡូវនៅតែដែលអញ្ចឹងនៅតែតឹងអញ្ចឹងធ្វើឲ្យមិនទៅអត់ហូបបាយហូបទឹកអញ្ចឹងអត់យូរទេទៅហើយហើយចឹងសម្ដេចនឹកឃើញភក្តីពីព្រោះសម្ដេចឲ្យតែមានបញ្ហាអីនឹកឃើញភក្តីមុនគេហើយចឹងដេញកូនអាឥឡូវចេះឯងដឹកទៅភក្តីមើលខែលោកមានវិធីដឹកយកមកកត់អាត្មាទាំងព្រឹកចេញពីកត់សម្ដេចមកកត់អាត្មាមកដល់ញោមអត់មានថ្វាយអង្គមឯបែរមុខចេញដែរអាហ្នឹងមកពីអត់ធေါ်ឃើញទេអត់មានធေါ်អប់រំចិត្តហើយចឹងទៅវានាំឲ្យទុកហ្នឹងកាន់តែខ្លាំងអាទុកគេថា6ខែហ្នឹងល្មមហ៎ប៉ុន្តែអត់ធေါ်អប់រំចិត្តវាកាន់តែខ្លាំងហើយដល់ហើយចឹងបែរមុខចេញទៅអាត្មាថាយាយញោមមើលមុខអាត្មាបន្តិចមើលមើលទៅស្អីមើលក៏ងាប់ងើក៏ងាប់អាគាត់ថាអញ្ចឹងណាចេះតែតែងាប់ហ្នឹងទេអត់ទិញអីទិញតែងាប់ឯ6ខែទៀតងាប់ហើយអាត្មាតែញោមញោមមើលអាត្មាបន្តិចមើលគាត់ងាកមកអាត្មាញឹមខ្ញុំដាក់គាត់អញ្ចឹងហើយថាអីកណាគេថានៅ6ខែទៀតងាប់ដូចគាត់ញឹមថាញឹមឌឺកណាថាមែនទេអាត្មាអាញឹមនឹងមានហេតុមើលសួរញោមបន្តិចមើលញោមអាយុប្រហែលហើយកណា65ហើយចិត្តឯគុណកណា35អាត្មា35 35ឲ្យញោម65អាមិនបានអាត្មា35ឲ្យញឹមចេញបើអាត្មាអត់ដឹងតែស្អែកអាត្មាងាប់ផងហ្នឹងអឥឡូវអាត្មា35អាខំឲ្យញឹមពីឥឡូវហ្នឹងទៅហើយទៅកៃលោស្អែកទៅវាអត់បានឲ្យញឹមអញ្ចឹងឥឡូវនៅតន់ឲ្យញឹមកាត់ប្រឹងឲ្យញឹមទៅហើយយាយ65ហ្នឹងមិនបានឲ្យញឹមមិនចេញញោមគិតមើលទៅគួរឲ្យញឹមចេញពីព្រោះញោមសំណាងជាងអាត្មាអាត្មាតាមស្រួលអត់បាន65ដូចយាយទេអឺមែនវ៉ៃហើយញោមពិចារណាមើលអ្នកខ្លះតែមកកើតមកអត់តាន់ឃើញពលឺថ្ងៃផងដាច់ខ្យល់ទៅវិញអ្នកខ្លះតែមកបាន2ឆ្នាំផុតទៅវិញអ្នកខ្លះ8ដល់10ម៉ែឪគេកំពុងតែស្រឡាញ់តបានចូលរោងការផងផុតទៅវិញអ្នកខ្លះទៅតែអាយុ20ជាងបានកូនតបានឃើញមកកូនផងត្រឡប់ទៅវិញអាហ្នឹងគេអភ័ព្វជាងញោមទៅទៀតណាឲ្យញោមបាន65រឿងអីទៅតដេកកើតទុកឥឡូវអាត្មាសួរញោមបន្តិចមើលពេទ្យណាគេថាតែពេទ្យនៅអាមេរិកអាហើយចុះពេទ្យហ្នឹងវាប្រាប់យាយ6ខែទៀតស្លាប់ហើយកណាហើយចុះអាពេទ្យប្រាប់យាយ6ខែហ្នឹងវាដឹងថាវាងាប់ថ្ងៃណាហើយអត់ផ្លេចបានសួរវាដែរប៉ុន្តែគ្មានណាគេដឹងថាងាប់ថ្ងៃណាទេដេកគុណអើបើអញ្ចឹងតាពេទ្យខ្លួនវាមិនដឹងថាវាងាប់ថ្ងៃណាផងវាមិនដឹងយាយងាប់ថ្ងៃណាអញ្ចឹងឲ្យយាយកុំតូចចិត្តអាត្មាមើលតែយាយសាច់ឈាមនៅស្រស់ថ្លាមាំមួនណាស់120ឆ្នាំបែបមិនតាន់តាណាផងអញញឹមខ្ជិបអាយអញបាន120ឆ្នាំដល់គេថាអញ្ចឹងអណាស់យាយតាអញ្ចឹងបានអាចារ្យឲ្យពោសពសាតកាសុំឲ្យយាយរស់ស៊ីមានបានតិចតិជុំកើតមានដូចកញ្ចាក់កើតប្រាក់ដូចកកអាយុ120កុំឲ្យមានរោគអញញឹមខ្ជិបថែម5000អាចារ្យទៀតមែនទេប៉ុន្តែអាចារ្យឲ្យពោ120ហ្នឹងក៏នៅលើកទឹកចិត្តទេអាត្មាប្រាប់ឲ្យហើយតាមពិតអាចារ្យខ្លួនឯងក៏អត់ដឹងថ្ងៃណាដែរអញ្ចឹងវែងខ្លីមុនក្រោយយូរនេះឆាប់អាស្រ័យវិបាកអាស្រ័យចរណៈដំណើរនៃការប្រព្រឹត្តអាស្រ័យហេតុដែលយើងធ្វើពីមុនមកបានប៉ុណ្ណាយកមកប្រើឥឡូវនឹងប៉ុណ្ណឹងអស់អស់ហើយកម្មកយានមរណៈបើកម្មកាត់ផ្ដាច់អស់ហើយអាយុកយានមរណៈបើអាយុនឹងអស់អស់ហើយបញ្ញកយានមរណៈបើបុណ្យនឹងអស់អស់ដែរបើអញ្ចឹងញោមអាត្មាប្រាប់គាត់ថាអញ្ចឹងញោមមានសំណាងជាងអ្នកដែលទៅមកបាន2ឆ្នាំទៅវិញ3ឆ្នាំទៅវិញ18ឆ្នាំទៅវិញយើងបាន65ហើយគួរតែសប្បាយចិត្តអើឲ្យយាយមើលទៅមិនទាន់ទៅណាទេ120ក៏មិនទាន់ទៅណាដែរអាមិនបានគុណច្បាស់ម្លេះបើពេទ្យគេថា6ខែមកពីអាត្មាយល់តែពេទ្យហ្នឹងក៏វាមិនដឹងខ្លួនវាថ្ងៃណាដែរវាចិត្តថាទៅទេអើឥឡូវចេះអាត្មាសួរញោមបន្តិចផ្លែឈើវាជ្រុះនៅពេលណាគាត់ថាផ្លែឈើជ្រុះពេលវាទុំហើយចិត្តទុំទៅអាមិនដែលយើងអាចដឹងតែវាទុំដោយផ្លែតបែកក្តីផ្លែស្វាយក្តីធ្វើម៉េចបានដឹងថាវាទុំវាទុំដោយគុណនៅពេលដែលវាមានពណ៌លឿងអាឲ្យតែពណ៌លឿងអានឹងទុំឯកណាហើយឲ្យតែទុំជ្រុះឯកណាញោមអាត្មាទៅដូចមិនអញ្ចឹងឯងតបែកខ្លះស្វាយខ្លះផ្លែតបែកខ្លះវាទុំលឿងហើយវាអត់ជ្រុះហើយវានៅរហូតនៅលើតងហ្នឹងរហូតដល់ស្វិតនៅលើតងហ្នឹងធ្លាប់ឃើញអញ្ចឹងហ្នឹងមែនទេយាយវាអត់ជ្រុះធ្វើអីវាទុំហើយវាមិនជ្រុះវានៅស្វិតចោលនៅលើតងហ្នឹងអាហ្នឹងចង់មានន័យថាយ៉ាងម៉េចគេថាថ្ងៃប៉ុណ្ណឹងឲ្យតទៀងតទុំជ្រុះប៉ុន្តែមិនប្រកបទេជួនកាលវាមិនជ្រុះយ៉ាងណាមិញអាយុយាយ80គេថា6ខែទៀតมันប្រកបតែ6ខែទៀតស្លាប់ទេបើកម្មយើងវាមិនទាន់អស់អាយុយើងវាមិនទាន់អស់បុណ្យយើងវាមិនទាន់អស់វាមិនទៅណាទេដូចស្វាយហ្នឹងចឹងมันប្រកបតែទុំជ្រុះទេហើយมันប្រកបថាអ្នកខ្ចីហ្នឹងថ្លៃខ្ចីហ្នឹងតទុំបានវាជ្រុះមែនទេជួនកាលខ្យំខ្យល់វិជ្ជវិទ្យអីមួយវាបក់ផាត់មកវាបាក់មែកធ្លាក់តាំងខ្ចីមែនទេយាយដូចក្មេងឥឡូវហ្នឹងមានចាំដល់80 70ពេលណារាល់ថ្ងៃហ្នឹងសក់សហែសក់ខ្មៅទៅញឹកហ្នឹងពីព្រោះសក់ខ្មៅហ្នឹងវាចង់ចាស់មុនយើងអាយុ8 10មិនតាន់នេះស្កូវពេញក្បាលអើវាហាយឡាយឡើងក្រហមឡើងសអស់ទៅអញ្ចឹងវាចង់ចាស់មុនយើងចាស់បានតែចេះទៅមុនយើងចាស់ហ្នឹងវាចេះអញ្ចឹងមកពីអីមកពីខ្វះគុណធម៌ឥឡូវនិយាយពីរឿងយើងនេះដល់តែនិយាយអញ្ចឹងទៅអាត្មាប្រាប់តែយាយ ពេលវេលានៃសេចក្តីស្លាប់នឹងមានដូចគ្នាទាំងអស់គ្រាន់តែមុននៃក្រោយយូរនេះឆាប់ហើយបើដឹងថាស្លាប់ទៅទាំងអស់គ្នាបើគេយកអារម្មណ៍មកគិតតែពីរឿងងាប់នឹងគ្មានអ្នកណាធ្វើអីកើតទេអញ្ចឹងពេលវេលាដែលនៅយើងធ្វើអីដែលយើងចង់ធ្វើឲ្យដកជាប់នៅចិត្តកូនចៅប្រុសស្រីដល់តែគិតអញ្ចឹងទៅញោមពិចារណាទៅធ្វើចិត្តឲ្យសុបាយទៅហើយបើយាយឯងចិត្តតែកើតទុកអញ្ចឹងមិនមែន6ខែទេ3ថ្ងៃក្រោយទៅបើអញ្ចឹងឯងចង់ឲ្យបានលើ6ខែធ្វើចិត្តឲ្យសុបាយម៉ោងសម្រានសម្រានម៉ោងហូបហូបម៉ោងលើកថ្នាំលើកថ្នាំចង់ធ្វើអីធ្វើហ្នឹងទៅត្រឡប់ទៅផ្ទះវិញញោមឲ្យលោកទ្របចែកកូនអស់សល់ប្រមាណដើរតែធ្វើប៉ុនទេតែទេសនានៅតែខ្មៅថ្ងៃណាក៏ជួបយាយហ្នឹងដែរឲ្យតែឃើញមានប៉ុនតែជួបយាយហ្នឹងរហូតហែកឋិនធ្វើប៉ុនការតែស្ដាប់ធម៌ដើរតែធ្វើប៉ុនក៏លែងខ្វល់លែងគិតរឿងងាប់ហ្នឹងម៉ោងហូបហូបម៉ោងលេបថ្នាំលើបថ្នាំតាំងពី2009មកដល់ឥឡូវ2018អាងាប់ហ្នឹងដឹងទៅណារស់ដល់ថ្ងៃហ្នឹងញោមហើយបើយើងអត់មានធម៌អប់រំចិត្តអត់ចេះពិចារណាមិនទទួលយកការពិតនៃជីវិតយើងចេះតែដេកកើតទុកត្រាំត្រែងដោយលោកបច្ចៈមិញហ្នឹងឈើត្រាំទឹកវាឆាប់ពុកហើយបើមនុស្សដេកកើតទុកទៅវាឆាប់ស្លាប់ហើយបើយើងលែងខ្វល់លែងគិតពីរឿងហ្នឹងទៅយើងថែសុខភាពឲ្យតែល្អទៅពេលណាពេលហ្នឹងកម្មជាអ្នកកំណត់អាយើងទទួលយកការពិតនៃជីវិតបានប៉ុណ្ណាប៉ុណ្ណឹងអាស្រ័យហេតុហើយដល់អញ្ចឹងចិត្តយើងមិនសូវកើតទុកអីយើងមិនសូវជាប់ជាពាក់ច្រើនមិនសូវសៅមងច្រើនមិនសូវខ្វាយខ្វល់ច្រើនអាចិត្តហ្នឹងក៏វាមិនសូវកើតទុកហើយពិចារណាមួយទៀតអាញោមនិយាយអាលែងមាត់អស់ហើយបានណាចង់មិនឲ្យកើតទុកមួយម៉ាត់ទៀតមួយនាទីទៀតចាំចប់ក្មេងម្នាក់ទៀតឲ្យចឹងដែរព្រលឹមឡើងវាមកយំអោបជើងទាំងព្រឹកហើយសួរថាម៉េចបានឯងយំហ្នឹងមកងើបអង្គុយឲ្យស្រួលតាមស្រួលគេថាអញមិនជាមួយឯងឥឡូវហើយតាមស្រួលងើបអង្គុយស្រួលអាហើយសួរថាមានបញ្ហាអីបានមកយំអោបជើងទាំងព្រឹកថាលោកគ្រូហើយកណាមចង់រស់ទេហើយសួរអាម៉េចបានអញ្ចឹងថាគេខ្វាក់ខ្វិនជារៀបពីការនៅគេចង់រស់ហើយឯងល្អយ៉ាងហ្នឹងអាមិនចង់ស្លាប់តែលោកគ្រូហើយកណាខំប្រឹងសន្សំលុយកាក់ប្រាក់កាតដឹងគេបានហើយថាម្រងចូលរោងខែក្រោយហ្នឹងឥឡូវម៉ែគេផ្ដាច់ពីហើយកណាចង់រស់ទេកណាចង់តែងាប់វាថាអញ្ចឹងណាអាហ្នឹងសិតតែមិនមានធម៌អប់រំចិត្តអដល់យើងមានធម៌ទៅយើងមានរកើតទុកអីរឿងហ្នឹងបាទអាត្មាថានាងអាឯងមើលមកមុខលោកគ្រូមើលមុខអាត្មាទៀតដល់វាមើលមុខអាត្មាមកប្រឹងឲ្យញឹមដាក់វាទៀតវាថាអីអាម៉េចលោកគ្រូឲ្យញឹមអញញឹមមានហេតុឥឡូវនាងឯងមើលមកក្បែរលោកគ្រូមើលមានប្រពន្ធនៅក្បែរហ្នឹងអត់មានផងអាយឯងចូលទៅបន្ទប់លោកគ្រូមើលមានប្រពន្ធនៅក្នុងបន្ទប់មានកូនក្នុងបន្ទប់អត់មានផងអាយចឹងនៅខាងក្រៅលោកគ្រូមានគូតដឹងអឹមដែលមានលោកណាមានគូតដឹងអើមកពីអត់មានគូតដឹងអត់មានប្រពន្ធមានកូនហ្នឹងបានលោកគ្រូអញញឹមចេញហ្នឹងបើសិនណាមានគូតដឹងទឹកភ្នែកដូចតែឯងហ្នឹងចឹងអើមែនវ៉ៃបើកុំតែអញប្រកាន់អញមានគូតដឹងអញប្រកាន់តែនាងហ្នឹងជារបស់អញពីមុននាងហ្នឹងអញមិនដែលប្រកាន់តែរបស់អញអញមានតែកើតទុកអីដល់មកប្រកាន់នាងហ្នឹងទៅជារបស់អញអញកើតទុក